បាទនេះគឺស៊ុបឡាវនៅអឺហាងកាទៀវឡាវពេលព្រឹកមានលក់កាទៀវឡាវយប់ឡើងមានលក់ស៊ុបឆ្នាំងភ្លើងបាទអឺនេះស្បែកត្រីស្បែកត្រីអី Salmon. ស្បែកត្រី salmon អាចក្លែមបានអឺស៊ុបនេះពិសេសជាងគេ គឺយើងមានទឹកជ្រលក់អឺនៅកណ្ដាលនេះល្វីងបន្តិចគេហៅភីភាភីភាគឺទឹកជ្រលក់គេយកពីអាចគោខ្ចីនៅក្នុងពោះនៅក្នុងពោះគោហ្នឹងគេយកអាខ្ចីមែនតើវាមានរសជាតិល្វីងតិចតិចដាក់ចូលក្នុងស៊ុបមកវាឆ្ងាញ់ហើយបើចង់ហឹលអឺយើងយកទឹកនេះទឹក ទឹកម្ទេសម្ទេសជ្រក់នេះដាក់ពីលើនឹងតិចមកយើងអាចញ៉ាំជាមួយមីក៏បានជាមួយបាយក៏បានសាកញ៉ាំមើលហឹមឆ្ងាញ់ ឆ្ងាញ់ទេអ៊ំ ងាញ់មួយ បាទសូមអរគុណសូមអញ្ជើញមកសាកពិសាស៊ុបនៅហាងកាទៀវឡាវដែលបើកពីម៉ោង4ល្ងាចដល់ម៉ោង9យប់សូមអរគុណដែលបានទស្សនាវីដេអូនេះ ថតមុខអ្នកញ៉ាំផង